ចាសួស្តីសម្រាប់ថ្ងៃនេះដែរខ្ញុំធ្វើវីដេអូមួយបង្ហាញពីវិធីធ្វើ scrub ខាត់ស្បែកបែបធម្មជាតិដែលជួយឲ្យស្បែកសភ្លឺថ្លាទន់រលោងតែម្ដងបំបត្តិរកបញ្ហាស្នាមអុចខ្មៅនិងស្នាមសង្វារលើស្បែកដងខ្លួនរបស់យើងចាឥឡូវមកមើលពីគ្រឿងផ្សំនិងរបៀបលាយជាដំបូងយើងយកចានមួយចារួចហើយយើងដាក់អំបិលទុំចូលទឹកកូកាយើងចាក់មកល្មមមកយើងជ្រុំអំបិលទុំឲ្យរីកសាច់វាសិនចាហើយនេះវិញម្សៅកាហ្វេចាក់ម្សៅកាហ្វេចូលម្សៅកាហ្វេ4ស្លាបព្រាបាយម្សៅសូដា1ស្លាបព្រាបាយកន្លះចាយើងកូរវាចូលគ្នាឲ្យសព្វអញ្ចឹងមករួចហើយលាងស្បែកឲ្យសើមចាំយក scrub ដែលធ្វើហើយនឹងយកមកលាបនៅលើស្បែករបស់យើងចាធ្វើការលាបឲ្យសព្វល្អដោយគ្រាន់តែអប់ទុក15នាទីលាងទឹកចេញរួចជាស្រេចចាឲ្យម៉ាស់នេះដែរបងប្អូនអាចធ្វើវាមួយសប្តាហ៍3ដងនឹងទទួលបានស្បែកសភ្លឺថ្លាតែម្ដងចាកុំភ្លេចអនុវត្តទាំងអស់គ្នាអរគុណសម្រាប់ការមើលវីដេអូរបស់ខ្ញុំចាបើពេញចិត្តសូមជួយ like និង share subscribe ហើយចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀត